អ្វីក៏មានតម្លៃដែររបស់កាន់តែចាស់កាន់តែមានតម្លៃសំខាន់ឲ្យតែយើងចេះយកវាមកកែច្នៃឲ្យកាន់តែមានតម្លៃថែមមួយកម្រិតទៀតប្រៀបបីដូចជារថយន្ត Morgan Plus 4 CXT អាចបើកបែបប្រណាំងក៏បានបើកបែបបោះតង់សាក់ថ្មជីវិតក៏បានរថយន្តស៊េរីចាស់មួយនេះដាក់លក់ក្នុងតម្លៃខ្ទង់ 236,000 ដុល្លារតម្លៃមកដល់កម្ពុជាយើងបងប្អូនទាំងអស់គ្នាអាចធ្វើការគណនាខ្លួនឯងបាន Morgan Plus 4 CXT ត្រូវបានផលិតឡើងដោយក្រុមហ៊ុន Morgan Motor Company ផ្ទាល់តែម្ដងវាផលិតឡើងយ៉ាងពិសេសតាមបែបរូបរាងស្ពណ៌ដើម្បីផ្សព្វផ្សាយលក់ក៏ដូចជាដើម្បីយកទៅចូលរួមនៅក្នុងការប្រណាំងក្នុងកម្មវិធី Dakar Rally ផងដែរ Morgan Plus 4 CXT ត្រូវបានបំពាក់មកជាមួយនឹងម៉ាស៊ីនសាំង4ស៊ីលាំង Turbocharged ផលិតកម្លាំងបាន 258 HP ជាមួយនឹងកម្លាំងរមួល 350 Nm Morgan Plus 4 CXT រូបរាងបែប Old School បែបនេះតែវាត្រូវបានយកមកកែច្នៃក៏ដូចជាបន្ថែមនៅគ្រឿងលេងបន្ថែមទៀតដើម្បីឲ្យរថយន្តកាន់តែមានសម្រស់ទាក់ទាញសមត្ថភាពនៃការបើកបរបែប Overland និង Rally Racing ក៏បានបងប្អូនអាចសង្កេតមើលបានយ៉ាងណាមិញរថយន្តចាស់ៗបែបនេះបើសិនជាយកទៅធ្វើ Collection ប្រហែលជាល្អតើបងប្អូនយល់ឃើញយ៉ាងណាដែរអំពីរថយន្តមួយគ្រឿងនេះអាចធ្វើការ Comment បាន